អ្នកមានម្នាក់ចង់បានជីវិតអស់កលជានិច្ចព្រះយេស៊ូវមានព្រះបន្ទូលទៅពួកសាវកថាខ្ញុំសូមប្រាប់ឲ្យអ្នករាល់គ្នាដឹងច្បាស់ថាអ្នកមានពិបាកចូលទៅក្នុងព្រះរាជនៃឋានបរមសុខណាស់ខ្ញុំសូមប្រាប់អ្នករាល់គ្នាទៀតថាសត្វអូតចូលតាមប្រហោងមជុលងាយជាងអ្នកមានចូលទៅក្នុងព្រះរាជនៃឋានបរមសុខទៅទៀតកាលពួកសាវកឮដូច្នោះគេងឿងឆ្ងល់យ៉ាងខ្លាំងហើយពោលថាបើដូច្នេះតើអ្នកណានឹងអាចទទួលការសង្គ្រោះព្រះយេស៊ូវទតមើលគេរួចមានព្រះបន្ទូលថាការនេះមនុស្សធ្វើពុំកើតទេរីឯព្រះជាម្ចាស់វិញអ្វីក៏ដោយព្រះអង្គធ្វើកើតទាំងអស់ពេលនោះលោកពេត្រុសទូលព្រះអង្គថាព្រះអង្គទតឃើញស្រាប់ហើយយើងខ្ញុំបានលះបង់អ្វីទាំងអស់ដើម្បីមកតាមព្រះអង្គតើយើងខ្ញុំនឹងទៅជាយ៉ាងណាព្រះយេស៊ូវមានព្រះបន្ទូលទៅពួកសាវកថាខ្ញុំសូមប្រាប់ឲ្យអ្នករាល់គ្នាដឹងច្បាស់ថានៅក្នុងពិភពថ្មីពេលបុត្រមនុស្សគង់លើបល្ល័ង្កប្រកបដោយសេរីរុងរឿងអ្នករាល់គ្នាដែលមកតាមខ្ញុំនេះក៏នឹងអង្គុយលើបល្ល័ង្កទាំង12ហើយគ្រប់គ្រងលើកុលសម្ព័ន្ធទាំង12នៃជនជាតិអ៊ីស្រាអែលទៀតផងអ្នកណាលះបងផ្ទះសំបែងបងប្អូនប្រុសស្រីឪពុកម្ដាយកូនឬស្រែចំការព្រោះតែខ្ញុំអ្នកនោះនឹងបានទទួលវិញ1/100ព្រមទាំងមានជីវិតអស់កាលជានិច្ចមានមនុស្សជាច្រើនដែលនៅខាងមុខនឹងត្រឡប់ទៅនៅខាងក្រោយរីឯអ្នកដែលនៅខាងក្រោយនឹងត្រឡប់ទៅនៅខាងមុខវិញ